ក្នុងករណីដែលជនរងគ្រោះគាត់ទទួលបានការតំណាក់តំណងមកពីជនល្មើសអឺវាអាចបែងចែកជាពីរករណីតើគាត់ចាញ់បោកហើយនៅតើគាត់បានអឺផ្ទេរប្រាក់ទៅឲ្យជនល្មើសបានសម្រេចហើយឬនៅក្នុងករណីដែលអឺគាត់បានលងខ្លួនហើយតែចាញ់ហើយចាញ់បោកហើយគាត់បានអឺផ្ដល់លេខសម្ងាត់ផ្ដល់គណនីផ្ដល់លេខទូរស័ព្ទគាត់ទៅដល់ជនល្មើសឈានទៅដល់ការគ្រប់គ្រងគណនីធនាគារហើយហើយគាត់នឹងធ្វើការជនល្មើសនឹងធ្វើការផ្ទេរប្រាក់ចេញអញ្ចឹងកិច្ចការទី1ដែលគាត់ត្រូវធ្វើជាចម្បងបំផុតគឺត្រូវតាក់ទងផ្ដល់ព័ត៌មានជូនទៅខាងធនាគារផ្ទាល់បាទហើយទី2គាត់ត្រូវតែមកដាក់ពាក្យបណ្ដឹងនៅអាជ្ញាធរមូលដ្ឋានដែលគៀកគាត់បំផុតដូចជាបើគាត់នៅឆ្ងាយគាត់មិនអាចមានពេលវេលាគ្រប់គ្រាន់ឡើងមកក្រសួងមហាផ្ទៃនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាបានគឺគាត់អាចទំនាក់ទំនងទៅស្នងការដ្ឋាននគរបាលរាជធានីអឺខេត្តដែលមានការឡាយប្រឆាំងបទល្មើសបច្ចេកវិទ្យាចំណោះហើយទោះជាមិនមានក៏អាចដាក់ពាក្យបណ្ដឹងបឋមផងដែរទៅលើការងារហ្នឹងដើម្បីយើងធ្វើការបង្ការទប់ស្កាត់បឋមបាទហើយឈានទៅដល់ការស្រាវជ្រាវបើសិនជាក្នុងករណីដែលអឺគាត់បានបាត់បង់ប្រាក់ទៅហើយហាបានន័យថាគណនីរបស់គាត់ទៅបានជនល្មើសគ្រប់គ្រងហើយបានផ្ទេរប្រាក់ចេញទៅបន្ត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 ទៀតហើយអាហ្នឹងសមត្ថកិច្ចនឹងធ្វើការស្រាវជ្រាវទៅលើចរន្តសាច់ប្រាក់ដែលគាត់បានផ្ទេរចេញទៅហ្នឹងបាទ អាចត្រឹមគាត់អាច call បានទេឬក៏មានវិធីសាស្ត្រដើម្បីឲ្យគាត់អាចដាក់ពាក្យបណ្ដឹងឬក៏អ្វីដែលគាត់ឆ្ងល់នឹងបានលឿនជាមួយអាជ្ញាធរ អឺពាក់ព័ន្ធជាមួយនឹងការដាក់អនឡាញក៏ទាមទារថាទទួលបានបណ្ដឹងបឋមដែរក៏ទាមទារឲ្យសមីខ្លួនមកធ្វើការដាក់ពាក្យបណ្ដឹងចំពោះសមត្ថកិច្ចនិងមានស្នាមមេដៃផងដែរអឺប៉ុន្តែអ្វីដែលជាការងារបន្ទាន់តែម្ដងគឺត្រូវតាក់ទងខាងជាមួយធនាគារដើម្បីផ្ដល់ព័ត៌មានធនាគារថាគណនីរបស់គាត់មានបញ្ហាហើយ។